ទស្សនិកជនជាទីមេត្រីបន្តមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយទៀតក្លឹបជើងឯកលីកអាឡម៉ង់បាយិនម៉ូនិចបានសម្រេចនាំយកកីឡាករសញ្ជាតិអូទ្រីសលេមើពីក្លឹបអូប៊ីលឹមស៊ីកដោយឥតបង់ថ្លៃក្លឹបបាយិនម៉ូនិចបានចុះហត្ថលេខានាំយកខ្សែបម្រើខូរ៉េតលេមើលើកិច្ចសន្យាផ្ទេរដោយឥតបង់ថ្លៃមកពីក្លឹបអូប៊ីលឹមស៊ីកនេះបើតាមការប្រកាសពីក្លឹបម្ចាស់ជើងឯកលីកអាឡម៉ង់បូដេសលីកានៅថ្ងៃសុក្រក្លឹបបានបន្ថែមថាកីឡាករសញ្ជាតិអូទ្រីសរុកនេះបានចុះហត្ថលេខាលើកិច្ចសន្យារយៈពេល4ឆ្នាំនេះបើតាមសារព័ត៌មាន CNA ចេញផ្សាយនៅថ្ងៃទី10ខែមិថុនាឆ្នាំ2023កីឡាករវ័យ26ឆ្នាំរុកនេះបានបង្ហាញខ្លួន190លើកសម្រាប់ក្លឹប Leipzig ដោយបានឈ្នះពានរង្វាន់ German Cup នៅក្នុងឆ្នាំ2022និង2023លោកក៏បានបង្ហាញខ្លួនចំនួន26លើកសម្រាប់ក្រុមជម្រើសជាតិអូទ្រីសផងដែរលេមើបានក្លាយជាកីឡាករដំបូងគេដែលបានចុះកិច្ចសន្យាក្នុងរដូវក្តៅនេះលេងឲ្យក្លឹប Bayern Munich ដែលជាក្លឹបបានឈ្នះពានរង្វាន់ Liga Bundesliga ចំនួន11លើកជាបន្តបន្ទាប់គ្នាកាលពីខែមុន។